នៅក្រោមឆាតរបស់នេះរបស់វប្បធម៌ទាំងនោះដូច្នេះដូច្នេះអសរសាសក៏នៅក្នុងនៅក្រោមវប្បធម៌ណាហើយយើងឃើញមនុស្សតាម្នាក់សូមដូរខាងណាបាទដូច្នេះអសរសាសក៏នៅក្រោមវប្បធម៌អញ្ចឹងដែរឥឡូវខ្ញុំនិយាយតិចទៀតបានទេបាទសូមអញ្ជើញនៅសាលខ្ញុំឥឡូវខ្ញុំផាត់កំជួរ5នាទីទៀតចុះ5នាទីហ៎ខ្ញុំផាត់កំជួរនៅសាលា Morris School ហ្នឹងណាគេថាវាដល់បែដល់ខ្លះឃើញខ្ញុំដែរហើយពេលកូនសិស្សចូលមកដល់ហ្នឹងគឺត្រូវអង្គុយរៀបនៅលើព្រំណាដូច្នេះខ្ញុំភាសាដែរនិយាយព្រោះខ្ញុំមានកូនសិស្សគ្រប់សាសទាំងអស់តាំងពីអាមេរិកាំងសូអាមេរិកាំងខ្មៅកូនខ្មែរច្រើនជាងគេហើយកូនស្ពែននេះទៅហើយមានកូនខ្មែរខ្លះចេះមើលមកខ្ញុំសួរមីស៊ីរ៉ូប៊ីសអាយយូខេមបូឌៀនគេសួរអញ្ចឹងអញ្ចឹងយើគេទៅគេទៅខ្ញុំថា Yes I am ដល់ទៅកូនសិស្សនោះឆ្លើយព្រមគ្នាមក I am Cambodian too ចាប់10នាក់ចាប់10នាក់អញ្ចឹងណាខ្ញុំថាដឹងស្ដាប់អ្នកណានេះគេថាដើមគ្នាថាគេនោះគឺថាគេនេះជាខ្មែរគេទីយើខ្លួនគេទីខ្លួនគេគឺគេស្គាល់គេថាឃើញខ្ញុំជាខ្មែរដូច្នេះគេមើលសាច់ឈាមគេទៅគេថាគេក៏ខ្មែរដែរបាទចាដល់អញ្ចឹងរួចទៅដល់ថ្ងៃក្រោយមកកូនសិស្សនឹងដឹងថាខ្ញុំខ្មែរជួបខ្ញុំនៅក្នុងកន្លែងណាផ្សេងតាម hallway តាមផ្លូវគេថា Miss Robiso ខ្ញុំជំរាបលាមិនតន់ជួបខ្ញុំផងគេថាជំរាបលារួចហើយដូច្នេះបានន័យថាខ្ញុំនឹងនិយាយខ្មែរគេក៏ចេះនិយាយខ្មែរដែរទោះជាកូនសិស្សនឹងមិនបានជំរាបសួរខ្ញុំជួបខ្ញុំក៏ដឹងថាជំរាបលានឹងគឺជាបកធរបស់ខ្មែរដែរចាដូច្នេះខ្ញុំគឺថាខ្ញុំគឺថាសូមសរសើរកូនសិស្សដែលថាចេះនិយាយខ្មែរចេះនៅផ្ទះទេមិនចេះដសារខ្ញុំទេបាទបាទបាទអញ្ចឹងអរគុណច្រើនបានហើយមិនលំដាប់តនេះយើងសូមសម្រាប់មួយផ្លែតសិនហើយនឹងយើងនឹងវិលមកជួបប្រិមិត្តសាជាថ្មីម្ដងទៀតនៅក្នុងពេលដ៏ខ្លីបាទសូមអរគុណទូរទស្សន៍សម្លេងខ្មែរអមេរិកាំងសូមថ្លែងអំណរអរគុណដល់អស់លោកលោកស្រីប្រិមិត្តព្រមទាំងទូរទស្សន៍ជាតិទាំងអស់ដែលបានតាមដានកម្មវិធីយើងជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង7ទៅដល់ម៉ោង9យប់ជាពិសេសយើងសូមអរគុណលោកលួយហាសខៅព្រមទាំង Law Office of Louis Haskell គាត់បានគ្រប់គ្រងប៉ុស្តិ៍ទូរទស្សន៍យើងជាយូរអង្វែងហើយតបមកទៀតប៉ុស្តិ៍ទូរទស្សន៍យើងក៏សូមថ្លែងអំណរគុណដល់លោក Lupin ព្រមទាំង Lupin Insurance Agency គាត់ក៏ជាអ្នកគ្រប់គ្រងប៉ុស្តិ៍ទូរទស្សន៍យើងតាំងពីដំបូងរហូតមកដល់ពេលនេះពេលនេះដែរប៉ុស្តិ៍ទូរទស្សន៍យើងក៏សូមថ្លែងអំណរគុណដល់ KK Insurance Agency ដែលបានគាំទ្រប៉ុស្តិ៍ទូរទស្សន៍យើងតាំងពីដើមរហូតមកដល់ពេលនេះតបមកទៀតបងកាយើងក៏សូមថ្លែងអំណរគុណដល់លោកគ្រូពេទ្យថ្មីដុកទ័រសមត្ថកែវព្រមទាំងដុកទ័រសមត្ថកែវ Dental Office ដែលបានជួយឧបត្ថម្ភប៉ុស្តិ៍ទូរទស្សន៍យើងតាំងពីយូរមកហើយនៅពេលនេះដែរបងកាយើងក៏សូមអរគុណដល់បាត់ដំបង Supermarket ដែលបានជួយឧបត្ថម្ភជាម្ហូបនិងចំណីដល់បុគ្គលិកប៉ុស្តិ៍ទូរទស្សន៍យើងសូមអរគុណអឺបាំងហើយបាំងហើយបាំងហើយបាទសូមអភ័យទោសបាទមកបញ្ហាបច្ចេកទេសអ្នកកាមេរ៉ាយើងនឹងបាត់ទៅនៅអស់បាត់ហើយម្លេះអីយើងតមកឲ្យយើងបុកលោកយើងម្នាក់បានទៅធ្វើវិស្វកម្មឡើយមានការខ្វះខាតចំពោះស្មារតីបាទខ្ញុំមិនដាច់ខ្ញុំបាទអង្គរធិជាមួយសហការីយើងខ្ញុំអស់មានចិត្តសុំនៅរីរីបានវិលមកជួបអស់លោកសុខសាច់ស្ពៃបងទៀតហើយក្នុងវិរិយានិយាយនេះតើយើងមានកិច្ចពិភាក្សាភាសាវិទ្យាសាស្ត្រខ្លះចឹងបាទរឿងដែលសំខាន់រឿងដែលសំខាន់គឺយើងរឿងប្រធាននាយកបដីបារ៉ាអូបាម៉ាហើយនឹង
អ្នកស្រី Hillary Clinton បានទៅប្រទេសកម្ពុជាចូលរួមនៅចូលរួមប្រជុំកម្ពុជាអាស៊ានលើកទី21ហើយនៅក្នុងពេលនោះផងដែរគឺប្រធានាធិបតី Barack Obama ក៏បានទៅជួបជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីធ្វើការចរចាទៅទ្វេភាគីផងដែរដូច្នេះខ្ញុំដោយបានខ្ញុំបានអានព័ត៌មានស្រាប់ហើយថានៅពេលដែលនាយករដ្ឋប្រធាននាយកបារ៉ាអូបាម៉ាបានចុះពីលើយន្តហោះភ្លាមលោកបានទៅជួបជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើការប្រជុំជាទ្វេភាគីបាទមុននឹងចូលប្រជុំអាស៊ីនៅថ្ងៃទី20បាទហើយនៅក្នុងនោះគឺនាយកប្រធានាធិបតីបារ៉ាអូបាម៉ាបានជំរុញឲ្យមានការគោរពសិទ្ធិមនុស្សបាទឲ្យមួយទៀតឲ្យមានការបោះឆ្នោតនៅឆ្នាំក្រោយនេះឲ្យមានភាពសេរីនិងយុត្តិធម៌និងឲ្យមានការដោះលែងបាទអ្នកទូនយោបាយដូចជាលោកមុំសំណងដូហើយនឹងឲ្យមានការលើកលែងទូដល់លោកសំរងស៊ីជាប្រធានគណៈបកប្រចាំគណៈបកសង្គ្រោះជាតិនឹងបាទដូច្នេះខ្ញុំសូមធ្វើឲ្យលោកអង្គរទ្ធីហើយនឹងលោកសិលវ័នមានធ្វើការចាប់អារម្មណ៍អំពីរឿងដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីបារ៉ាអូបាម៉ាអសិលវ័នមានអីបយខាត់ដែរបាទចំពោះរឿងលោក President Obama គាត់ធ្វើដំណើរទៅប្រទេសខ្មែរយើងចូលរួមអង្គប្រជុំអាស៊ីនៅប៉ាសៀនហ្នឹងគឺជារឿងល្អសម្រាប់ប្រទេសខ្មែរយើងដែលថាគឺជាអត្តពលសម្រាប់ប្រជាធិបតេយ្យមួយដែលថាអាចចេះទៅលើប្រទេសខ្មែរយើងហ្នឹងជឿឲ្យមានដែលថាសិទ្ធិសេរីភាពទៅលើផ្នែកប្រជាធិបតេយ្យកុំឲ្យមានការគាបសង្កត់ផ្នែកនយោបាយទៅលើបកប្រឆាំងតែយើងកន្លងមកតែតែមានការតិធានពីដូចជាសង្គម civil ឬក៏ពួកដែលណាក្រៅរដ្ឋាសង្គមក្រៅរដ្ឋាភិបាលដែលគាត់ធ្វើការសិក្សាជាយូរមកហើយដែលថាលោកគាត់តារាបាននិយាយថាមុននឹងទៅប្រជុំអាស៊ីអាស៊ានហ្នឹងបាទ President Obama ហ្នឹងគាត់ជួបប្រជុំជាមួយលោករដ្ឋមន្ត្រីហ៊ុនសែនទ្វេភាគីហ្នឹងពគ្រោះពីរឿងបញ្ហាដូចជាសិទ្ធិមនុស្សរឿងផ្នែកនយោបាយឬក៏ដោះលែងអ្នកទោសហ្នឹងគឺជារឿងល្អដែលយកមកពីគ្រោះគ្នាគេថាក្រោយវាំងនូនមុននឹងយើងលើកឡើងទៅក្នុងអង្គប្រជុំអាស៊ានម្ល៉េះខ្ញុំជឿថាមានដំណោះស្រាយខ្លះអាចជាលទ្ធផលល្អទៅលើប្រទេសខ្មែរយើងបាទបាទនិយាយពីរឿងសិទ្ធិមនុស្សដែលលោកបារ៉ាក់អូបាម៉ាបានលើកឡើងក្នុងការកិច្ចប្រជុំអាស៊ានកម្ពុជាទី21នៅប្រទេសកម្ពុជានឹងថាក្នុងដែរខ្ញុំបាទក៏សូមធ្វើកិច្ចការសិក្សាផ្សាយបន្តិចថាលោកប្រសងលួនសវ៉ាតដែលជាខ្មែរមួយរូបបានទទួលពានបានទទួល Nobel Prize ខាងផ្នែកសិទ្ធិមនុស្សនឹងបានមកធ្វើទស្សនកិច្ចនៅទីក្រុង Lowell នៅថ្ងៃទី26ខាងអាពាហ៍ពិពាហ៍នេះបាទឡើងគឺជាដំណឹងមួយដ៏ល្អហើយគឺជាមោទនភាពយើងដ៏ខ្ពង់ខ្ពស់បំផុតដែលបានដែលបានធ្វើការទស្សនកិច្ចពីព្រះរាជគុណលួនសវ៉ាតដែលជាខ្មែរទី1ដែលបានទទួល Nobel Prize ខាងការពារសិទ្ធិមនុស្សនៅប្រទេសកម្ពុជាបាទបាទហើយយើងនឹងមានបនផ្ការនៅថ្ងៃទី2អញ្ចឹងហ្នឹងយើងមានបនផ្ការនៅថ្ងៃទី2ដែលមានការចូលរួមពីព្រះដេជគុណលួនសវ៉ាតផងដែរមិនអញ្ចឹងហ៎នៅឯវត្តត្រៃរតនារាមទាំងខាងលើប៉ុនខាងក្រោមប្តីពុទ្ធបរិស័ទមកពីខាងណាប្តីសូមជួយមកចូលរួមក្រៅថ្ងៃអាទិត្យទី2ខែធ្នូយើងមានធ្វើពិធីបនផ្ការទទួលព្រះដេជគុណលួនសវ៉ាតហើយពីព្រឹកយើងធ្វើពិធីបនផ្ការជាធម្មតាហើយពេលថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង3ឬម៉ោង4គឺថាមានធ្វើការជួបប្រស័យតកតងជាមួយពុទ្ធបរិស័ទឬក៏ជាអ្នកដែលមានការតាមដានចង់ដឹងអំពីតែការខ្លះខ្លះពាក់ព័ន្ធនឹងសិទ្ធិមនុស្សនៅប្រទេសកម្ពុជាក៏សូមអញ្ជើញមកចូលរួមបានតោះកនៅឯវត្តត្រៃរតនារាមបាទ
បាទហើយរឿងមួយទៀតដែលយើងមិនគួរភ្លេចទេដោយសារពេលវាពេលវេលាចេះតែគៀកទៅហើយគឺរឿងគឺរឿងដែលថាទូទូសម្លេងខ្មែរអាមេរិកកាំងយើងនឹងធ្វើពិធីគម្រប់ខួបទី3បាទនៅថ្ងៃទី1ខែ12បាទបាទបាទណាពីម៉ោង6ទៅម៉ោង12យប់នៅភោជនីយដ្ឋានប៉ៃលិនបាទប៉ៃលិនសេរីដូច្នេះអស់លោកស្រីប្រិមិត្តដែលតែងតែគ្រប់គ្រងនៅកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងរបស់យើងគឺយើងខ្ញុំសូមអញ្ជើញអស់លោកស្រីទៅចូលរួមនៅកម្មវិធីនោះផងដែរបាទបាទនេះគឺជាសេចក្តីគ្រប់អញ្ជើញបាទមិនបានផ្ញើសម្បត្តិផ្ទាល់ទេគឺគឺជាសេចក្តីគ្រប់អញ្ជើញតាមខ្សែទូរទស្សន៍របស់យើងផ្ទាល់ចំពោះអស់លោកស្រីដែលស្រឡាញ់និងតាមដានកម្មវិធីរបស់ទូរទស្សន៍សម្លេងខ្មែរអាមេរិកយើងនេះឥឡូវយើងពលត្រឡប់មកពិភាក្សាខាងរឿងដែលលោកប្រធានសម្ដីបារ៉ាក់អូបាម៉ាបានធ្វើទស្សនកិច្ចហើយចូលរួមក្នុងការប្រជុំកម្ពុជានៃប្រទេសអាស៊ីហើយក្នុងដែរខ្ញុំមានការចាប់រំមួយក្នុងការដែលប្រទេសកម្ពុជាយើងធ្វើការទទួលស្វាគមន៍របស់លោកបារ៉ាក់អូបាម៉ាហើយតែឡាយគឺថាលោកប្រធានាធិបតីអាមេរិកខាងទាំងមូលហើយជាពិសេសគឺជាមហាអំណាចដែលប្រទេសផ្សេងផ្សេងទៅពេក្នុងសកលលោកតែងតែមានការស្វាគមន៍ចំពោះវត្តមានរបស់ប្រធានាធិបតីរបស់អាមេរិកទៅចូលទៅធ្វើទស្សនកិច្ចនៅប្រទេសគេតែដាច់ពេលនោះគឺថាយើងមានតែរដ្ឋមន្ត្រីក្រសួងអប់រំហើយនឹងអស់លោកធំៗហើយ4-10នាក់ទៅចាំស្វាគមន៍ទទួលលោកបារ៉ាក់អូបាម៉ាហើយវាតាមផ្លូវឲ្យស្ងាត់ជំនុំអត់មានប្រជាជនប្រជាពលរដ្ឋខ្មែរចាំទទួលដាក់តតិសោះដែលឡាយនៅខាងប្រទេសភូមាប្រទេសម៉ាយ៉ាម៉ាគឺថាជាប្រទេសមួយដែលពិភពលោកទទួលស្គាល់ដែលប្រទេសដែលទទួលក្រាបនៅអំណាចគ្រប់ដោយប្រធានរដ្ឋរបស់ភូមាពីឡើងគឺថាមិនមានសិទ្ធិមនុស្សគ្មានអ្វីទាំងអស់ក្នុងប្រទេសនោះគឺថាគេបានបើកចំហឲ្យប្រជាជនគេស្វាគមន៍ទទួលយ៉ាងកក់ក្តៅចំពោះលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាហើយពីនោះដែរអ្នកស្រីសុគីអានសានសុគីបានទទួលស្វាគមន៍លោកបារ៉ាក់អូបាម៉ានៅឯផ្ទះរបស់គាត់ផងផ្ទះដែលគេឃុំឃាំងអ្នកស្រីកាលពី20ឆ្នាំមុនគឺជាកិច្ចការមួយដែលខ្ញុំជួបញូឆលហើយបានជារាជរដ្ឋាភិបាលកម្ពុជាមិនបានទទួលរយៈស្វាគមន៍រយៈចំពោះយើងយោងតាមព័ត៌មាននេះគឺថាប្រទេសកម្ពុជាយើងបានធ្វើសន្តិសុខខ្លាំងគឺថាការពារប្រធានាធិបតីអូបាម៉ានិងគណៈប្រតិភូរបស់គាត់នឹងគឺនៅតាមដងផ្លូវនឹងគឺសត្វហ៊ានសត្វប៉លីសដូច្នេះប្រជាពលរដ្ឋក៏មិនអាចទៅចិត្តផ្លូវនឹងទេអរគុណជាកិច្ចការការពារសន្តិសុខចឹងបាទជាកិច្ចការការពារសន្តិសុខបាទចេះផងដែរខ្ញុំសូមបន្ថែមបញ្ហាដែលយើងមិនបានទទួលដិតដល់ដូចនៅប្រទេសភូមានឹងបញ្ហាសន្តិសុខទី1ហើយបញ្ហាដូចថាពេលគាត់ចុះទៅវាលងាយពេកហើយហើយណាមួយក៏មានដូចថាណែនាយករដ្ឋមន្ត្រីមកច្រើនប្រទេសទៀតបើយើងធ្វើអញ្ចឹងសម្រាប់តែប្រទេសអាមេរិកវាដូចថាវាមានភាពខុសឆ្គងទៅលើអ្នកដទៃដែលគេមកប្រជុំផងដែរបាទខ្ញុំមានការជឿចោលតើនៅពេលប្រទេសដីវៀតណាមប្រទេសដីចិនដែលហើយកូរ៉េដែលអញ្ជើញមកដល់ប្រទេសកម្ពុជាតើមានការទទួលរាក់ទាក់ដោយប្រធានាធិបតីបារ៉ាក់អូបាម៉ាដែរទេអត់មានដែរគាត់មានថប់ផ្សាយពីរឿងហ្នឹងបើមកចេះបើមកតែម្នាក់ដូចថាបើប្រធានាធិបតីអូបាម៉ាក៏ទៅតែម្នាក់គាត់ថាមានទស្សនកិច្ចអ្វីមួយឬក៏ប្រជុំទ្វេភាគីអានឹងជាអាចប៉ុន្តែនេះដូចថាការអង្គប្រជុំនោះវាមានច្រើនប្រទេសមានប្រទេសប៉ាអាស៊ានយើងនោះវាជាង10ប្រទេសបាត់ហើយម្ល៉េះហើយនាយករដ្ឋមន្ត្រីគ្រប់ប្រទេសដែលគេមកហ្នឹងបើយើងធ្វើការទទួលអបអរគ្រប់គ្នាវាមានការលំបាកដល់សន្តិសុខហើយដល់ពេលបើយើងធ្វើទៅធ្វើទាំងអស់គ្នាបើយើងមិនធ្វើទេគួរតែកុំធ្វើខ្ញុំស្គាល់តើគេបានទទួលបាទខ្ញុំសូមប៉ុណ្ណឹងទេបាទខ្ញុំសូមលើកកន្លែងនេះបន្តិចយោងទៅតាមព័ត៌មាន AFP នេះណាថាពីថ្ងៃ19ថ្ងៃច័ន្ទនេះគឺគេបានពិពណ៌នាការប្រជុំនោះថាជាការប្រជុំមួយដែលមានការតឹងតែងរវាងអូបាម៉ាហើយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនបាទហើយលោកប្រធានាធិបតីអូបាម៉ាបានប្រាប់ទៅសម្តេចនាយកហ៊ុនសែនថាបញ្ហាសិទ្ធិមនុស្សបញ្ហារំលោភសិទ្ធិមនុស្សគឺជាអ្វីដែលធ្វើឲ្យមានការរាំងស្ទះ
ចំពោះទំនាក់ទំនងល្អរវាងអាមេរិកកាំងហើយនិងប្រទេសកម្ពុជាយើងដូច្នេះលោកចង់ឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែន